The water festival, known locally as Bonom Tuk in Phnom Penh, is one of Cambodia's most significant and vibrant celebrations. Here's a detailed overview, especially considering the remarkable attendance numbers for 2024. Key highlights of the 2024 festival. Dates and attendance. On the first day of the festival, over 1 million national and international visitors attended the event. The second day saw a record-breaking turnout of more than 2 million attendees. Significance. The water festival marks the end of the rainy season, the reversal of the Tonle Sap River's flow, and the start of the fishing season. It also serves as a tribute to ancient naval victories and Cambodia's agricultural and water-based heritage. The dragon boat races, held along the Tonle Sap River, are the centerpiece of the festival. This year, hundreds of elaborately decorated longboats with rowing teams competed, representing various provinces and organizations. Nighttime activities. The festivities extend into the evening with illuminated floats, known as Loi Pratip, showcasing symbols of Cambodian culture and government institutions. And of course, a spectacular fireworks display over the river. Other cultural events. Traditional Khmer music and dance performances entertained visitors. Food stalls offered local delicacies, providing guests with a taste of Cambodian cuisine. Tourist Impact. International tourists experience the grandeur of Cambodian traditions alongside locals. Authorities ensured crowd management and safety with heightened security and organized transportation options. The incredible turnout this year highlights the water festival's global appeal and its deep cultural roots in Cambodia. Did you attend or are you planning to visit the festival in the future? Thank you.
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
าก็พุ่งแต่ตามได้ป่าตามบ้านใหญ่ปีสำรอไอ้สันทานไอ้ชายโอ้ยชายชายสายด้วยนี่บ่าก่อนท่าเลยสายนะกระไรสำได้มีบอลไปเงาบารมีเมียนเจระบองไอ้ดำสกสการ์นั่งไอ้ดำสกปฏิบัติจับบองโอนเต็มปีลูกบ้านจับได้ขี้อุปถัมภ์ตุกบ่าสำได้มีบอลไปเงาบารมีเมียนเจดอกไอជាសម្រាប់ទូភីសៀសែនជ័យបារមីវត្តបរងរបស់លោកអង្គញាអឹងសៀក៏ជាទូករបីល្បាញខ្លាំងខ្លាណាស់ដែរប៉ុន្តែមើលទៅតាមអត់តន់ទេលោកអង្គញាចាតាមមិនតន់ទេដោយសារតាលឿនកាខ្សែទៅខាងក្រៅលឿនមែនតែនចាសម្ដេចវិបុលបញ្ញាបារមីមានជ័យរបស់អៃដាំសុខសការអៃដាំសុខពុទ្ធិវុឌ្ឍបាទដាច់ឃើញដាច់ទេឧបត្ថម្ភទាំងស្រុងតែម្ដងឥឡូវដាច់ហើយបាទអៃដាំទាំងធ្វើបាទគឺដាច់តែម្ដងបាទហើយឥឡូវយើងបន្តទៅតាមលេខរៀងបងតាមលេខរៀងតាមលេខរៀងគឺសវណ្ណជុគុជសាខ្សែទឹកខាងក្នុងរបស់សម្ដេចឧត្តមបាមនីជាសម្អាងព្រះមេគុណខកណ្ដាលបាទសេចក្ដីចំណៃឲ្យខ្សែទឹកខាងក្រៅទ្រីភិបឧត្តមសែនជ័យបារមីទេ2កំពង់ឆ្នាំងបាទអ្នកអញ្ញាទ្រីភិបនិងអ្នកអញ្ញាបាគៀងស្រីនាងដូចគ្នាបាទឥឡូវយើងឃើញថាខ្សែទឹកខាងក្រៅល្អបាទ297ត្រូវហើយបាទទូកនេះមកពីខេត្តកំពង់ឆ្នាំងទ្រីភិបឧត្តមសែនជ័យបារមីទេ2ឥឡូវនឹងទូកគូក្រោយទូកគូក្រោយកំពុងតែតាមជិះទាន់ហើយជិះទាន់ទូកខ្សែទឹកខាងក្នុងបាទសូមជំរាបជូនតែម្ដងសម្រងជ័យមហាបវរធិបតីសានជ័យរបស់អៃដាំនេភត្រារដ្ឋមន្ត្រីក្រសួងព័ត៌មាននិងអៃដាំវ៉ាន់ថនបាទអាចវ៉ាថនវ៉ាថនខាត់កចេះបាទនាំមុខតិចតួចអីនាំមុខតិចតួចនាំមុខតិចតួចអាណៈពេលដែរទូកគូគូទី73នេះនៅប្រហាក់ប្រហែលគ្នាបាទខ្សែទឹកខាងក្នុងអូ297នេះ297គឺទ្រីភិបឧត្តមសែនជ័យបារមីទេ2ទទួលបានជ័យជំនះឥឡូវខ្សែទឹកខាងក្នុងឈ្នះហើយបាទសំរោងជ័យមហាបវរធិបតីសែនជ័យរបស់ខេត្តកចេះចាសែនជ័យគឺទទួលបានជ័យជំនះសម្រាប់ជើងទី1ដោយសារថាយើងឃើញថាមក3ទូកទំគ្នាគណៈដែលដៃគូរបស់គូទី73សវណ្ណគុជសាហ្នឹងគាត់នាំមុខដាច់បាទឥឡូវយើងបន្តទៅគូក្រោយមួយទៀតបាទបន្តបន្តតាមលេខរៀងល្អណាស់បាទការជ័យរបស់គណៈកម្មការបច្ចេកទេសបាទជ័យដំណើរមហាសាយបាទមហាទន្សាយជើងឯកឆ្នាំចាស់ណាជើងឯកឆ្នាំចាស់ចាឥឡូវមានការប្រែប្រួលទៀតហើយទៅលើលបឿនមហាទន្សាយខ្សែទឹកខាងក្នុងសវណ្ណរាជសីបារមីបន្ទាយមហានគរខ្សែទឹកខាងក្រៅកំពុងតែចាញ់ប្រៀបមែនទែនបាទមហាទន្សាយដែលចូលសែនជ័យមកពីវត្តគុជវណ្ណារាមចាឃុំបារាយស្រុកកងមាសជាការទទួលបានការឧបត្ថម្ភពីសំណាក់ឯកឧត្តមអតីតស្ភាចាហុងជួននរុនអបនយោបាយរដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡារីឯសវណ្ណរាជសីបារមីបន្ទាយមហានគរចាគឺទទួលបានការឧបត្ថម្ភពីឯកឧត្តមដិតទីណានិងរដ្ឋបាលខេត្តបន្ទាយមានជ័យចាបាទទូកជាបន្តបាទគឺទូកទី76ពូអណ្ដែតធិបតីសែនជ័យបាទទូកនេះគឺនៅខ្សែទឹកខាងក្នុងទទួលបានការឧបត្ថម្ភនោះបាទរបស់អង្គការអិនស៊ីម្ចាស់អធិការល្អណាស់សម្រស់ក៏ល្អដែរចែកគ្នាមកកង់ម្នាក់ក៏ពណ៌ផ្ទៃមេជាមួយនឹងពណ៌ទឹកក្រូចឥឡូវលបឿនក៏កាន់តែល្អដែរសម្រាប់គូនេះបាទគូបហើយដាច់ពាក់កណ្ដាលទូកអីបងអើយបាទរាជតាមេដែលចូលសែនជ័យតាមខ្សែទឹកខាងក្រៅតាមតែតាមតនេះបុណ្យសុខាតាមអត់តនេះមកពីខាងវត្តសវណ្ណចាបាទវាស្អីអត់តោះនេះចាបានន័យថាអាសែងស្រណោះរបស់លោកសាយទទួលបានការឧបត្ថម្ភរបស់ខ្លួនពូបំផុតពីព្រះករណាព្រះបាទនរោត្តមសីហមុនីបាទនៅថវិកាមហាសមុទ្រលៀលនិងបច្គ្រូចៅអធិការវត្តរីបាយពីលៀនរៀលនិងសម្ដេចអគ្គមហាសេនាបតីជួនសែនប្រធានព្រឹទ្ធសភាបាទទទួលបានការឧបត្ថម្ភចំនួន40លៀលចាឥឡូវនេះគូទី78មកតាមលេខរៀងធម្មតាចាមកតាមលេខរៀងធម្មតាឧត្តមទួល3បារមីពិជ័យចេស្តារបស់ព្រះគ្រូចៅអធិការវត្តព្រំឧត្តមទួល3ចាមកពីខាងរាជបាយកងមាសកំពង់ចាមខ្សែទឹកខាងក្នុងខ្សែទឹកខាងក្រៅវិមាន7មករារបស់ឯកឧត្តមចាជាសុផារាសុផារាចាទូកនេះខ្លាំងណាស់បងទូកនេះចាវិមាន7មករានេះតាំងពីបណ្ដាំងមកគឺថាឈ្នះភាកច្រើនបាទឈ្នះភាកច្រើនបាទឈ្នះភាកច្រើនឥឡូវហ្នឹងប៉ុន្តែឥឡូវហ្នឹងថាដូចជាចាញ់បងវិញបាទចាញ់បងតែចាញ់តិចតួចទេបាទចាញ់តិចតួចប៉ុន្តែមកដល់កងពាន់ទី2នេះគឺចាក់ហើយចាប់ដើមចាក់យងទាំង2តែម្ដងទាំងក្នុងទាំងក្រៅចាឯគូបន្ទាប់នេះគឺគូទី80ទេបងប្អូនសូមជម្រាបជូនថាបដីសែនជេបារមីជំទាវម៉ៅរបស់ឯកឧត្តមម៉ាងស៊ីណេតនិងលោកជំទាវគឹមសុភ័ក្រម៉ាងស៊ីណេត
ចាឯខ្សែទឹកខាងក្រៅខៀវទៅអាចអណ្ដាតក្រហមរបស់គ្រូចៅអត្តកាវត្តជើងឯងអញ្ចឹងសូមឲ្យជម្រាបជូនគូទី78បាទចិត្តគូទី78យើងឃើញហើយវាមាន7មករាគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវបណ្ឌិតដែលសម្តេចបានឧបត្ថម្ភដល់យើងខ្ញុំជាក្រុមអង្គការនៅថវិកាចំនួន3លានរៀលសូមគោរពអរគុណឯកឧត្តមអភិបាលខេត្តកំពង់ចាមឯកឧត្តមអ៊ុនចិនដាក៏លោកថាសូមធ្វើការជួយឧបត្ថម្ភដល់នាងខ្ញុំផ្ទាល់ផងដែរសូមគោរពអរគុណឯកឧត្តមអភិបាលនៃគណៈអភិបាលខេត្តកំពង់ចាមបាទឥឡូវយើងឃើញហើយបាទបន្ទាប់ពីបញ្ចប់គូល្អល្អក៏នៅតែមានគូល្អល្អបន្តទៀតចា៎បាទនេះថាមិនទាន់ចាក់ចេញថ្ងៃទេព្រោះគូពិសេសនេះបាទគឺជាការសម្រិតសម្រាំងរបស់គណៈកម្មការបច្ចេកទេសការគូគងបាទយ៉ាងយកចិត្តទុកដាក់ទាំងលទ្ធផលទាំងចរិយាវិលាទាំងសុខភាពបាទចំណោះទូកក៏ដូចជាការដឹកនាំផ្ទាល់ពីបាទក្រុមការងារដឹកនាំទូកជាមួយៗតាមគូគងស្រុកខេត្តក្រុងចា៎បាទយកចិត្តទុកដាក់ណាស់បាទសម្រិតសម្រាំងធ្វើការវឹកហាត់យ៉ាងយូរមុននឹងមកដល់ពិធីក៏អុំនៅក្នុងខេត្តថ្នាក់ស្រុកថ្នាក់ឃុំដែរទូកនេះល្អមើលទីដែរបងប្អូនគូនេះបាទចារតនកុមារដែលជួសែនជ័យដែលមកពីខាងវត្តកែវកុមារនេតចាកែវកុមារនេត្រាបាទរបស់ឯកឧត្តមបណ្ឌិតម៉ៃភិរុននិងលោកជំទាវតាមធម្មពីឯកឧត្តមបណ្ឌិតម៉ៃភិរុននិងលោកជំទាវបាទឯកឧត្តមបណ្ឌិតលោកកំពុងអង្គុយទេសនាឲ្យចាជាមួយបងសេងបាទអង្គុយទេសនាមិនគាត់ប្រាប់ថាអង្គុយចិត្តមេមេមកទេសនាបាទអរគុណឯកឧត្តមបណ្ឌិតម៉ៃភិរុនចាបាទឥឡូវយើងឃើញហើយរតនកុមារជួសែនជ័យដាច់សន្តិរាងសែងបានរមែងតេជោដែលទទួលបានការឧបត្ថម្ភដល់គង់មុខពីសម្ដេចតេជោនៅសម្ដេចគតិប្រតិបត្តិរបស់លោកសែងបដូរទៅនៅខ្សែទឹកខាងក្រៅក៏មកតែមានព្រៀមតិចតួចទៅលើទូកដែលមានឈ្មោះថាវាស្បៃមានជ័យរបស់សម្ដេចវិបុលសនាភក្តីសាយឈុំខ្សែទឹកខាងក្នុងហាក់ដូចជាដងចាវាស្បៃមានជ័យវាស្បៃមានជ័យដកដកហើយឈ្នះឈ្នះជាជើងទី2បាទបាទខ្ញុំសូមតាំងនាមឲ្យគណៈកម្មការបាទទូកងខេត្តស្វាយរៀងឌីសែនជ័យបារមីបូពានិងសាអែមសែនជ័យបារមីស្វាយជ្រុំក៏សូមថ្លែងអំណរគុណដល់បាទអាដាមលោកជំទាវបាទក្នុងនោះមានបាទលោកជំទាវម៉ែនភក្តី6ឡង់ឌីបាទចំនួន2ទូកទូរទស្សនកិច្ចជនដែលកំពុងទស្សនានៅកម្មវិធីផ្សាយពិសេសផ្សាយផ្ទាល់របស់ទូរទស្សន៍ជាតិកម្ពុជាជាទីគោរពនិងជាទីមេត្រីនៅពេលនេះយើងសង្កេតឃើញបងប្អូនប្រជាពលរដ្ឋយ៉ាងច្រើនកុះកទាំងត្រើយខាងមកខាងនឹងត្រ້ອຍខាងលិចនឹងក្រោយខាងកើតគឺមានចំនួនកាន់តែកកកឡើងហើយដើម្បីចូលរួម